នមោពុទ្ធស្សៈនមោពុទ្ធស្សៈនមោពុទ្ធស្សៈសូមនមស្ការចំពោះព្រះសម្មាសម្ពុទ្ធដោយសេចក្តីគោរពនិងដោយចិត្តជ្រះថ្លាថ្ងៃនេះថ្ងៃ6រោចខែសុចក្នុងឆ្នាំនៃពុទ្ធសករាជ2569បានឡើងមកនមស្ការថ្វាយបង្គំពុទ្ធរូបសម្រិទ្ធកលនៅក្នុងសាលារីក្របនៅខាងក្នុងពុទ្ធរូបសម្រិទ្ធនេះមានកលព្រះបរមសារីរិកធាតុចំនួន3ព្រះអង្គមានពធាតុខ្នាតតូចខ្នាតកណ្ដាលនិងខ្នាតធំហើយពណេតព្រះណាលោមប្រកេតមាលាយើងកសាងដោយរតនវត្ថុបូជាដល់ព្រះសម្មាសម្ពុទ្ធប្រកេតមាលានេះយើងធ្វើអត់ទាន់រួចទេជាងគាត់កំពុងតែធ្វើរាល់ថ្ងៃនៅពេលដែលធ្វើរួចហើយបានយើងយកមកស្រោបពីខាងលើប្រកេតមាលាសម្ពុទ្ធបរិស័ទនឹងអោនចិត្តជ្រះថ្លាក្នុងការកសាងនៅពុទ្ធរូបសម្រិទ្ធសូមអង្គកុសលបានជាបច្ច័យនៃសេចក្តីសុខប្រាសចាករោគបានចម្រើនក្នុងធម៌វិន័យពុទ្ធសាសនាជាច្បាស់នៅសច្ចធម៌រួចផុតចាកទុក្ខទាំងពួងសូមអនុមោទនាសូមអនុមោទនាសូមអនុមោទនា។